បាទសួស្តីអ្នកទាំងអស់គ្នាវីដេអូមួយនេះនឹងណែនាំអ្នកទាំងអស់គ្នាអំពីរបៀបស្វែងរកវគ្គសិក្សាណាមួយដែលអ្នកទាំងអស់គ្នាត្រូវការអភិវឌ្ឍសមត្ថភាពបន្ថែមនៅលើ website kacademy.me ដោយអ្នកទាំងអស់គ្នាបានដឹងហើយនៅលើ website kacademy.me អ្នកទាំងអស់គ្នាអាចបង្កើតគណនីដើម្បីគ្រប់គ្រងការសិក្សារបស់អ្នកទាំងអស់គ្នាក៏ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នាមិនទាន់មានគណនីអ្នកទាំងអស់គ្នាមិនទាន់ log in មិនទាន់ sign up ក៏អ្នកទាំងអស់គ្នាអាចចូលមកមើលវគ្គសិក្សានីមួយៗថាតើកម្មវិធីសិក្សាហ្នឹងមានបង្រៀនមាតិកាអ្វីខ្លះដែលអ្នកគ្នាចង់អាចមើលវីដេអូមួយចំនួនដែលសាលាបើកជូនអ្នកទាំងគ្នាមើលដោយមិនចាំបាច់ចុះឈ្មោះបាទអញ្ចឹងនៅទីនេះយើងចូលមកគឺយើងផ្នែកខាងស្ដាំនេះគឺសម្រាប់អ្នកទាំងគ្នា log in និង sign up បាទហើយនៅខាងក្រោមនេះជាវីដេអូជំនួយស្មារតីដែលអ្នកទាំងគ្នាអាចមើលបានដូចជារបៀបបង្កើតគណនីរបៀបទិញសៀវភៅរបៀបបង់ប្រាក់បាទរបៀបប្រឡងជាដើមហើយចូលមកកន្លែងនេះគឺយើង popular course មានថាអ្នកគ្នាអាចឃើញ course ដែលសិស្សចុះឈ្មោះច្រើនជាងគេដែលយើងទទួលបានហើយអ្នកគ្នាក៏អាច search បានតាមរយៈ category មួយមួយដូចជាផ្នែក business design marketing បាទហើយកន្លែងមួយនេះគឺពាក់ព័ន្ធជាមួយនឹង new course new course នេះគឺជាវគ្គសិក្សាថ្មីដែលសាលាបានបង្កើតបាទអញ្ចឹងរួមមានដូចជាវគ្គ Business Digital Marketing Strategy Advanced Photoshop នេះគឺសិតតែជាវគ្គថ្មីថ្មីដែលយើងទៅបង្កើតហើយបាទអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាឃើញវគ្គសិក្សាណាមួយដែលចាប់អារម្មណ៍អ្នកទាំងគ្នា click លើវគ្គសិក្សាហ្នឹងអ្នកទាំងគ្នានឹងទទួលបានព័ត៌មានលម្អិតបាទអញ្ចឹងដូចជាវគ្គ Advanced Photoshop អ្នកគ្នាចូលមកអ្នកគ្នាអាចចុចលើពាក្យ curriculum នេះគឺអ្នកគ្នានឹងឃើញជាមួយនឹងវគ្គសិក្សាលម្អិតហើយបាទអញ្ចឹងវគ្គសិក្សាលម្អិតនេះគឺមានចំនួន30វីដេអូដែលក្នុងហ្នឹងមានវីដេអូដែលយើងអនុញ្ញាតឲ្យមើលដោយមិនចាំបាច់ចុះឈ្មោះហ្នឹងយើងអាច preview មើលបាទមើលលើលំហាត់មើលលើមេរៀនបាទតួយ៉ាងឧមាថាដូចជាមេរៀនលើផ្នែក business digital marketing strategy plan plus consultant នេះ បាទអ្នកគ្នាអាចចុចលើ curriculum មកដូចគ្នាដែរគឺយើងមាន preview អ្នកគ្នាអាចមើលជាមួយនឹងវគ្គសិក្សាមួយមួយហ្នឹងអញ្ចឹងគ្រប់វគ្គសិក្សាទាំងអស់គឺយើងមាន curriculum ដែលក្នុង curriculum ទាំងអស់ហ្នឹងគឺយើងតែងតែបើកចំនួនពី3ទៅ5វីដេអូដើម្បីអ្នកទាំងគ្នាអាចមើលសាកល្បងថាតើអ្នកទាំងគ្នាចុះឈ្មោះវគ្គសិក្សាហ្នឹងអ្នកគ្នាមើលទៅយល់ទេអីទេដើម្បីជៀសវាងការចុះឈ្មោះចូលរៀនទៅអ្នកគ្នាថាអូអ្វីដែលអ្នកទាំងគ្នា expectation ហ្នឹងវាអត់ដូចការគិតផងអ្នកទាំងគ្នាបាទអញ្ចឹងអ្នកទាំងគ្នាអាចចូលក្នុង website academy.me ដើម្បីធ្វើការអវត្តសមត្ថភាពផងអ្នកទាំងគ្នា។